OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាននឹងបង្រៀនបងប្អូនអស់គ្នាអំពីកម្មវិធីមួយដែលរកលុយចូលកាតក៏បាននិងដកលុយចាយក៏បានដែរអ្នកទាំងអស់គ្នាកម្មវិធីនេះខ្ញុំមានឈ្មោះថា Pay លុយអ្នកទាំងអស់គ្នាចូល Play Store មកហើយ download មកវាយពាក្យថា PAYLUV អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំកំពុងតែ download វាចាំតិចអ្នកទាំងអស់គ្នាចឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចពាក្យថាបើកមួយក៏ open មកអ្នកទាំងអស់គ្នាហ្នឹងហើយបន្ទាប់មកវានឹងចេញជាទម្រង់បែបនេះអ្នកទាំងអស់គ្នាចុចយកភាសាខ្មែរហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចពាក្យថាចុះឈ្មោះហ្នឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចពាក្យថាយល់ព្រមកន្លែងនេះគឺជាកន្លែងទីកូនអ្នកណែនាំអញ្ចឹងអ្នកទាំងអស់គ្នាវាយអក្សរតាមខ្ញុំមកតែខ្ញុំដាក់នៅលើខាងនៅលើនឹងអ្នកទាំងអស់គ្នាមកតាមខ្ញុំមកហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចពាក្យថាបញ្ជាក់បន្តមកយើង connect វាជាមួយនឹង Facebook ណាអ្នកទាំងអស់គ្នាហើយបន្តមកយើងចុចពាក្យថា continue ហើយកន្លែងនេះគឺយើងដាក់ឈ្មោះរបស់យើងហើយនឹងលេខកូដរបស់យើងហើយកន្លែងមួយនេះគឺលេខកូដ6ខ្ទង់សម្រាប់ដែលយើងបង្កើតបើកគណនីមួយហ្នឹងអ្នកទាំងអស់គ្នាហ្នឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអរគុណសម្រាប់។